quoi tu Veuillez vous asseoir. L'audience est ouverte. Avant de donner la parole au coprocureur international, j'aimerais demander à Mme Sekovoti de bien vouloir faire état de la partie des de la présentation. បញ្ហារបស់ប្រែថាមានបកកាប់របស់ប្រែផងមន្ត្រីរដ្ឋបាលតុលាការសំណុំរួលជាមួយនឹងអង្គភាពរបស់ប្រែភាសាសូមគ្រប់លោកប្រធានសម្រាប់សកម្មភាពថ្ងៃនេះក្រុមជីក៏សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមាន សូមជ័យលោកត្រីសាយកុលវិធីសូមគោរពលោកប្រធានសម្រាប់សកម្មភាពថ្ងៃនេះក្រុមជីក៏សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានដោយឡែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសកម្មភាពសកម្មភាពនេះដោយសារលោកស្នើសុំអ្នកបងសិទ្ធមានវត្តមានដោយផ្ទាល់ពីបន្ទប់សកម្មភាពលិខិតអ្នកបងសិទ្ធរបស់ជនជាប់ចោតនួនជាបានប្រកាសដល់ក្រុមជីរួចហើយ លោកស្រីអ្នកជំនាញអេលីសាបេតបេកឺមានវត្តមានរួចហើយនៅបន្ទប់សាសនាការនេះសូមអរគុណលោកប្រធាន
ខ្ញុំសូមអរគុណលោកស្រីសែកុលវិធីឥឡូវនេះអង្គជំរះសម្រាប់លើសម្រាប់សូមរបស់ជនជាប់ចោតនួនជាអង្គជំរះបានទទួលលិខិតសូមលះបង់សិទ្ធចូលរួមសកម្មភាពការដែលផ្ទាល់ក្នុងបន្ទប់សកម្មភាពនេះរបស់ជនជាប់ចោតនួនជាចុះថ្ងៃទី10ខែកុម្ភៈឆ្នាំ2015ដែលបានបញ្ជាក់ថាដោយមានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនិងដើម្បីមានលទ្ធភាពចូលរួមសកម្មភាពនេះថ្ងៃខាងមុខឲ
ngày 10 khai công phía chân bí bọn đọc pram. Mẹ thử bí ká phía kê đây bọc luôn bàn prap ông bí phòl bạc bọl này ká lẹ bọn sật ní. Thá ká lẹ bọn sật ní, mình ai bọ sài thá chì ká lẹ bọn sật bọc luôn thông ká cắt kê đây đầy dự định thó. Rư sất khăn ông ká dùm tốt tên nâng phọt tăng khăn ông ká bằng hai rư đã chun tà la ká ní. Cục phê về lý này sạm nà ká rư rụp luôn lời. Bạn khơi nhìn cầm nọt hai bình nất thọc ở phía bà bọc chân chọc ក្រុមពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអបតកនេះចុះថ្ងៃទី10ខែកុម្ភៈឆ្នាំ2015បានកត់សម្គាល់ថាស្ថានភាពសុខភាពរបស់លោកនួនជាមានអាការៈធ្ងន់ធ្ងរឈឺខ្នងមិនអាចអង្គុយយូរបានយូរនិងផ្ដល់អនុសាសន៍ថាសូមអង្គជំរះអនុញ្ញាតឲ្យលោកនួនជានៅតាមដានកិច្ចដំណើរការសម្ណការ ពីចម្ងាយពីបន្ទុកខាងក្រោមសាលសម្ណការនេះដែលផ្អែកលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន865នៃវិធានផ្ទៃក្នុងអវតកអង្គជំនួយជំរះយល់ព្រមនឹងអនុញ្ញាតឲ្យលោកនួនជានៅបន្តតាមដានកិច្ចដំណើរការសម្ណការពីចម្ងាយពីបន្ទុកឃុំខ្លួនមួយស្ថិតនៅក្រោមសាលសម្ណការនេះតាមរយៈឧបករណ៍សតទួសម្រាប់រយៈពេលសម្ណការពេញមួយថ្ងៃនេះដោយលោកនួនជាលះបង់សិទ្ធចូលរួមក្នុងកិច្ចដំណើរការសម្ណការដោយផ្ទាល់ក្នុងបន្ទុកសម
ពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅក្រោមសាលាសហការនេះក្នុងរយៈពេលនៃកិច្ចដំណើរការសម្រាប់ការសម្រាប់ថ្ងៃនេះបច្ចុប្បន្នតនេះអញ្ញាក់ផ្ដាល់វិទ្យាការជូនទៅថាប្រញ្ញាអន្តរជាតិដើម្បីបន្តការតាំងសំណួរដេញដោលចំពោះអ្នកជំនាញ Thank you, Mr. President. សហប្រញ្ញាអន្តរជាតិសូមអគុណលោកប្រធានអរុនសួស្តីលោកប្រធានលោកស្រីចៅក្រមលោកស្រីបេកខ្ញុំចាប់ផ្ដើមដាក់សុំសួរលោកស្រីឲ្យមើលឯកសារដែលចៅក្រមឡាវែនបានមើលគឺឯកសារ 3 Ms. Becker. Sabrina, look straight back, Mussolman, look straight band, look lang, ta, curling, I stop like Sani. Chichan Chunam, Ruin Mokhao, it does, squat like Sani, that it take a tank handy pee, cool, look straight, look lang, ta, neck aside, I'm rich, if it's a tray, cool, band taught a rook, doji, look taught, coma, curling, go to a gun, no, hackapung junk, like platinum. Hai nung koma khmien kho ao thua damna da che chua tu kan vie srae ta lu srei nak khoeng te ampi aiksa da khnyom leuk lang banh mai ni yes chom chloy ban khnyom nak khoeng somnu khnyom pdaot leu chomnoch muoy chomnuon phsein tiet ti 1 keu katha khan ti 4 nei aik nung knong aiksa ni chomnoch ti 1 katha khan ti 4 nung knong aiksa ni នៅក្នុងកថាខណ្ឌទី4នៃឯកសារនេះគឺចុះ 5 ជួរទៅគឺលើកឡើងថាសាស្ត្រាចារ្យជនជាតិអង់គ្លេសបានសួរដើម្បីឲ្យបញ្ច្បាស់ទៅលើការប្រកបគ្លានឹងគឺថាខ្ញុំឲ្យលោកសេងលៀងគឺបញ្ជាក់ឈ្មោះគឺចៅសេងឈ្មោះចៅសេងភោគឆាយ
ศาสตราจารย์อังกฤษสู่อัมพีจาวเซ็งนั่งผู้ชายลูกสไลเบเกอร์ตาทรวบสกอร์ปีนี้ในดาริตีฉลอยปุกก้อนคือเจียสะสมนัวลำไยไอลูกสไลจองจำหอยประสันบัมบันดังเตะฉลอยทำบันดังไอกระซามุ้ยนั่งขนมสมนมมาเรื้อง คือใบดอกใบสายสับคือจำลอยระบบใจเซ็งคือเกดาธาใจเซ็งคือจีสมาชิกสเพียระบบฟังสมหอยจีเปสกัจจุนปิเซในยุโรป ตาลูกชายสควอลเต้บุรุษมาเนี่ยนั่งได้เมียนงี้มุกนิตีโดยขยมเลือกหลังคือไอซานี่จ่อทั้งไงที่สามสับใครเมซ่าชั่งน้ำเจ็ดสับรามฉลาดขยมอัดสควอลเต้อัดดังเต้สมนัวตาลูกชายเนื้อจามเต้ลูกชายแบกเกอร์ลูกคอร์ดเวลบานซูอัมพีบุกกลปีเนี่ยในตาเนื้อจามเต้ถ้ากอดบานซูอัมพีบุกกลปีเนี่ยนี่ ฉลอยบาดขยมอดจำเต้สมนูดำใบกำนัดแฮนลูกใส่จากกร้อมดำใบยอยยืนออกนี่จับอารมณ์นู้คือท่าเมื่อไอกระซาบเซนเตียนนักนงสมนมเรืองไอกระซาเดมารอยมาไพอีออนเชียบจางเลโซนโซนมาไพบุ้นมาไพผมบุ้นสามมวยเดไปจะประมาณใบ อังกฤษส่งเอียนส่งการปรำมารอยการจะปรำปรำมวยรอยปรำเจียจำลอยการรักจำลอยระบาดโดยเนื่องจากพวกมุกจางกรอมเสื่อมเกตได้กวาดรีบเราอันปีการจับครวนเจ้าเซิงโดยซาตามการนายนวมระบาดซนเซนหนึ่งนวลเจียขยมก่อจังเลือกลางไอซาใบมวยปรำใบปรำเปิลปรำใบ คือจำลอยซาดเพียบในซอมาเพย์มวยระบบพวกชายหาถุดในซาเดมารอยปรำใบเลือปีปรำมวยปรำใบปรำมวยอังเลียนคือโซนโซนปรำใบปรำปัลใบบุญหกสมวยจนเมียนจำลองเชิงท่าชั่วเนี่ยโตได้จะบานกำติด ในงานที่ประมุ่ยกระดาษชนะมวยป้อนประมุ่ยร้อยเจ็ดสิบปีหายผูกใช้หายทดในนงเลียงตีมาร้อยมาไพ่ใบขนมบัญชีนี่บัญชีนี้จบไงที่ดับบุญมามีเนื้อชนะมาป้อนประมุ่ยร้อยเจ็ดสิบปีตาลูกชายในจำเตถ้าในขนมเป็นหมกตัวสนักเก็ตนู่ตาบกกล ได้ลูกชายบานซูนายซูนอมอัมปีนู้จะบานเก็บปรับทาบานจับครูนหอยกับติดสำหรับเจ้าได้หรือเต๋อฉลอยขยมมันได้จะบานเกมันได้ปรับทาเกมันจับครูเนี่ยเอาโน้มจมหนุนหอยบานสำหรับเจ้าดูก็สลับหนุ่มเต๋อเกมันได้ปรับเต๋อสมนัวกระทาคันประมุ่ยในขนมไอกระซานัง ประโยคที่ปีหรือก็ภายในโต้ที่ปีในกระทาการประมุ่ยคือเลือกลางทาเนี่ยกระแสอเมริกปีเนี้ยนี่ฉบับโลบอมราโรธาพิบาลอเมริกหนึ่งสี่โดยยืงบานกำหนดฉบับโลดูสไลแบกเกอร์ตาในขนมปีตุสนาเกนุตาเมียนนามันเนี้ยคงจำนำเนี่ยตรงปีนั้นเจีย เซียดาริเตหรือก็ทัวร์การเงียบบำราไอเซียฉลาดออดเมียนเนี่ยนะทัวร์การบำราเงียบการเงียบเซียดังที่สมนุปประสันว่าออดเตลูกชายปีมุนคือทุลอบบานเซอร์เซอัตบอดอริกุนอัมปีตุนเนตีระบบอเมริกในขนมสังเครียมขนมปฏิกรรมเวชีตามเมียนเต
chloe bát kim mìn to say at what rikun german. Some no look that man. Dai chia nát aside a merit murupit. Nak nong dam natos nát cake no pong dai. Go ban to say at a but a rikun on p. Tunity a merit. Nak nong song cream. Nak nong trip a z Vietnam. Chip is a camuchi pong dai. Tao quát ban flop to say chung dai tay. Chloe. Tom. Ông thẩm chơi luôn, mời quý vị cùng thẩm vấn. Và xin mời quân luật sư Thiến, nhóm xung chúng tôi chúng tôi xung đua trong pin này, hay bỏ sân chia tầm năng luật sư Hà Nha Trọng Su chúng tôi này, cô ta bằng hai ai cả xa chia lẽ thật ta ăn tập nam mũi, đại để từng pin nước ban cho sẽ phong bà xin mời quân. President, I'm happy to adopt. ខ្ញុំលោកប្រធានខ្ញុំទទួលយកតាមសំណើសុំរបស់មេធាវីខ្ញុំនឹងបង្ហាញលោកស្រីបេកឺលោកដេតមែនបានសរសេរសៀវភៅតូចមួយថ្ងៃ40ថ្ងៃជាមួយនឹងខ្មាំងឬក៏សត្រូវសៀវភៅនេះបោះពុម្ពក្នុងឆ្នាំ1970ដែលគេចាប់ខ្លួនគាត់ 40 ថ្ងៃគឺ អ្នកប្រឆាំងនឹងសម័យលន់ណុលបានចាប់ខ្លួនគាត់ឃុំ40ថ្ងៃហើយគឺកងកម្លាំងវៀតណាមជាមួយនឹងខ្មែរក្រហមនោះជាប់ពាក់ព័ន្ធនឹងការចាប់ខ្លួនគាត់ឃុំខ្លួនគាត់នោះតើត្រឹមត្រូវដែរទេលោកដិតមិនបានសរសេរសៀវភៅនេះសំណួរតើមានផ្នែកណាមួយដែលលោកស្រីមិនអាចបញ្យល់បាន គឺខ្ញុំជម្រាបខ្ញុំឆ្លើយគឺបាទគាត់បានសរសេរមែនសំណួរតើលោកស្រីពីពណ៌នីយ៉ាងម៉េចតើស្នងសភៅនោះគេនិយាយថាអាមេរិកនោះគាត់ប្រព្រឹត្តចំពោះយ៉ាងម៉េចទូនទីរបស់គាត់នៅក្នុងសង្គ្រាមនៅអាស៊ីអាគ្នេយ៍ជាពិសេសនៅក្នុងប្រទេសកម្ពុជាឆ្លើយខ្ញុំលោកលើកឡើងថាលោកដេតមែនបាន រិទ្ធនៅក្នុងប្រទេសកម្ពុជាជាពិសេសនៅក្នុងសង្គ្រាមនេះសំណួរដើម្បីឲ្យខ្ញុំយល់បន្ថែមទៀតចំពោះលោកដាតមែននិងប្រវត្តិសាស្ត្ររបស់លោកស្រីខ្ញុំនឹង លើកឡើងអំពីការជឿរើសរបស់លោកស្រីមកធ្វើទស្សនកិច្ចនៅក្នុងប្រទេសនេះកាសែតវ៉ាស៊ីនតោនពូស្តដែលលោកស្រីធ្វើការងារជាអ្នកកាសែតនៅទីនោះថាតើកាសែតនៅអាមេរិកនោះគេរៀបរាប់ថារចនាសម្ព័ន្ធរបស់កាសែតនឹងគឺយ៉ាងម៉េចបើធៀបជាមួយនឹងកាសែតផ្សេងឆ្លើយកាសែតវ៉ាស៊ីនតោនពូស្តនេះគឺជាកាសែតមួយដែលសំខាន់ល្បី គឺជាកាសែតឲ្យខាងវ៉ាត់ហ្គេតគឺវ៉ាត់ហ្គេតការសើមកេតរបស់វ៉ាត់ហ្គេតនេះនាំឲ្យមានការចុះចេញពីអំណាចរបស់និកសឹនហើយនៅក្រោមការបោះពុម្ពផ្សាយប្រេតលីគឺថាគាត់ជាអ្នកថ្នាក់លើនៅក្នុងកាសែតនេះផងដែរសំណួរលោកដាតមែននៅពេលនោះគឺថាធ្វើការងារនៅកាសែតមួយទៀតផងដែរតើត្រឹមត្រូវដែរឬទេ ឆ្លើយគឺគាត់ធ្វើនៅកាសែតមួយទៀតដែលក្រុមជាមួយនឹងគ្នាសំណួរតើលោកស្រីរៀបរាប់យ៉ាងដូចម្ដេចកាសែតនេះថារៀបរាប់យ៉ាងម៉េចដែរចំពោះកាសែតមួយនេះនៅក្នុងឋានៈឬក៏ចំណាត់ថ្នាក់របស់គេនៅក្នុងសម័យនោះនៅអាមេរិកឆ្លើយកាសែតនេះ វាជាកាសែតមួយដែលក្នុងតំបន់ល្បីល្អរីឆាតដាតមែនដោយសារគាត់ធ្វើការងារនៅទីនោះយូរនៅវ៉ាស៊ីនតោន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 គាត់ធ្វើការងារនៅទីនោះយូរនៅវ៉ាស
ទី 3
But Anya, some look, then some might happen. I should be in Chiat, lay here on my band. You did 8669 and in Khmer, page 556, 0023-2554. You wrote, Caldwell saw himself as a friend of all poor revolutionaries, Vietnamese, Thai, and Cambodian. បាទសូមជញ្ជឹងលោកថាវិញ្ញាអន្តរជាតិហើយសូមសំណួរចុងក្រោយមិញសារឡើងវិញព្រោះមានការបកប្រែភាសាទេហើយសូមទីពីរសូមឲ្យលោកបញ្ជាក់កាលណាមាននយោងទៅលេខឯកសារសូមបញ្ជាក់ឲ្យបានយឺតៗហើយបើអាចធ្វើបានគឺពីរដងជាការល្អប្រសើរដើម្បីឲ្យការបកប្រែភាសាហ្នឹងបានច្បាស់លាស់លើលេខឯកសារនិងលេខអ៊ីអិនផង សាប្រញ្ញាសូមអរគុណលោកប្រធានលោកស្រីបេកខ្ញុំនឹងអានបញ្យោគខ្លីមួយដែលលោកស្រីបានសរសេរនៅក្នុងសៀវភៅចំណងជើងថានៅពេលសង្គ្រាមរលត់ទៅនោះគឺឯកសារ A3 លើ20ទំព័រ431 E on ជាភាសាអង់គ្លេស 00 23 831 30 បារាំង គឺទំព័រ403 E on ជាបារាំងគឺ00 63 86 69 ខ្មែរទំព័រ565 E onជាភាសាខ្មែរគឺ00 23 25 54លោកស្រីបានសរសេរថា Cartwell ban chặt tóc khuôn quạt thà chìa mất robot khang bạc đi vọt Việt Nam, Thái, nâng Campuchia Hai lô Cartwell quạt dòng ngạc chất ông bì sông kriêm rô viên Campuchia nâng Việt Nam Ta lục sợi ban sở xê ông bì bồ rõ mà nẹ ní đại trời bàn kì xâm lạp nư dục mùi thức ngay môn bì đại quạt trạ trên đại trời tế. Chỉ lòi bạc châm bất trị bàn thật xê ông bì quạt mèn. Xâm nửa nơ khá nông bì lục xe đầy thuê tù xin nạ kệch trong chân nam mà bòm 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 đòi chết xa bòm bầy. Ta miên bật tế mùi đại chìa xâm bòm mật. Hào yên thua ca ឬគុណអំពីយោធាដែលបានចូលរួមពាក់ព័ន្ធនៅក្នុងចំនួនជាមួយនៅវៀតណាមនិងកម្ពុជាដែរឬទេឆ្លើយជាការពិតដូចនោះមែនសំណួរតើចិននៅក្នុងទីក្រុងភ្នំពេញក្នុងពេលដែលស្រីមកនេះតើមានដែរឬទេឆ្លើយមាន ខាងជនជាតិចិនយើងមកតាមប្រទេសចិនដូច្នេះយើងមកតាមយន្តហោះចិនហើយនៅលើយន្តហោះនោះគឺមានជនជាតិចិនជិះជាមួយយើងហើយយើងឃើញច្រើនដែរ
តាមលោកស្រីយល់អំពីស្ថានភាពនេះតើមានអ្វីដែលវាធ្វើឲ្យមានការប៉ះទង្គិចរវាងទំនាក់ទំនងរវាងវៀតណាមនិងកម្ពុជារួមជាបញ្ហានៃការសម្លាប់មន្ត្រីចិននៅក្នុងប្រទេសកម្ពុជាដែលបញ្ហានេះនាំឲ្យមានការប៉ះពាល់ទៅដល់បញ្ហាយោធាដែរឬទេចម្លើយ Thank you and I appreciate it. Sabrina, can you Okun or Kim Gomanjang? I mean, Kapan's man there. Kim Tan, Nunjum Toda, Nunjum Ling, Banch Lai, Binjia, and P. Jum Lai Robot, Dunning Sabrina, Hai, Bas Mokun. Okun, some genuine Sabrina, right? Thank you, Your Honor. Sabina, នៅពេលនេះខ្ញុំចង់ឲ្យលោកស្រីមើលមានកំណត់សម្គាល់កំណត់ហេតុមួយគឺឯកសារ Sabrina, I guess I buy more from P. Moy. I sanic yum jung su on P. Jum not moy, die via mina e or un angle. To send a gang chuin to poor. Son son from P. from by from P. from by from P. Moy. Here on Jibsak my son. Chất sắp bí, học sắp bà mùi, mà phây mùi. Bà ráng mình lê yếu ấn, xôn xôn, chất sắp bà mùi, sai cốt, sai sắp bà mùi. Cứ lê yếu ấn ấn nơi khẳng chuyên, nơi trong ដើម្បីជាបរិបទសូមឲ្យលោកស្រីមើលទំព័រខាងមុក១ទំព័រតើវាត្រឹមត្រូវដែរឬទេគឺឯកសារនេះត្រង់អ៊ីអ៊ុន871លោកស្រីបានពីពណ៌នាអំពីការទៅទស្សនកិច្ចទំនុក៦មករា ឆ្លើយបាទខ្ញុំបានទទួលស្នាក់កិច្ចទំនុកជាមួយមករាមែនចំនួនតើត្រឹមត្រូវដែរឬទេលោកស្រីបានសរសេរឡើងវិញព័ត៌មានដែលគេប្រាប់លោកស្រីនៅក្នុងកថាខណ្ឌទី1នៅក្នុងហ្នឹងគឺថាលោកស្រីសរសេររៀបរាប់ឡើងវិញតើត្រឹមត្រូវដែរឬទេឆ្លើយត្រឹមត្រូវចំនួនតើនរណាគេជាអ្នកប្រាប់ព័ត៌មាននេះដល់លោកស្រីតើលោកស្រីនៅចាំទេឆ្លើយ នៅទំព័របន្ទាប់ពីទំព័រនោះខ្ញុំបានសរសេរថាកម្មាភិបាលនិយាយជាមួយនឹងកម្រាតមៀដែលគាត់មានអាយុ២៦ឆ្នាំគឺនៅក្នុងទំព័រ871នោះលោកដូកប្រកាសជាបានឃើញហើយសំណួរនៅក្នុងទំព័រ816គឺលោក ដាក់ថាទំព័រ 17 ដែលលោកស្រីសរសេរក៏នៅពីលើនោះតែវាដាច់ទៅ
chua tí bấy cứ ban sơ sê tha manu pi pon nè cứ thua thua bật tật pi mơ nè tơ co sang tụm nốt nâng lương bà lại nâng chích bà lại ta lục sơ rây bất dịp ban sơ sê chùm lọc nâng hoi bị trâm thơ rai rửa tế rồi bạn bất dịp trâm thơ rai. Now, when you visit Samnua, the pet that looks right up in the car, Tanak, that kick a pung the Nakaru. Jamloy, Jack, kick a pung tie the Naka. Samnua, Jock, the be the pork and crown. Be get her can't can crown. Good mean car, so say, die, I saw die. Good, so say, ta, the pet that came, they taught the roof. Rook thought about going to up no caratan, tum nup dugnan, poke rot kick. Come up, banum, pat the side, ha, poke man, manchi, gong to up day. I came and then rap tata, mean, chum noon, but man, high, nung had a way banji kater, kam, or kosang tum nup nite, tak yum bots rai cars, a sail, bottles raining, tram terrority. Chum lie, cha. Trầm trở, xâm nua. Lịch chân này nó bê đa lục xa rây nơi cả thả nâng thả ta miên cầm một cò, miên bồ lọc cầm chiêng rộp bọn nẹ đa miên chia sát ta chia ta hiên ta trầm trở đa rửa tế. Trầm lời, cha, trầm trở. Cầm sao. សំណួរនៅពេលដែលលោកស្រីទៅទស្សនកិច្ចនៅទីនោះថាតើប្រជាជននៅក្នុងសហគមន៍គេរស់នៅដោយសេរីដែលមានសេរីភាពដែរទេចម្លើយអត់ទេគេអត់ប្រាប់យើងថាប្រជាជននៅអស់នោះរស់នៅដោយមានសេរីភាពដែរទេ សំណួរតើគេមានប្រាប់អ្វីឧទាហរណ៍ដូចជាប្រព័ន្ធនៃការគ្រប់គ្រងការផ្លាស់ទីលំនៅអីជាដើមតើគេមានប្រាប់លោកស្រីទេចម្លើយព្រោះថាខ្ញុំចេញទៅក្រៅដោយពួកគេអនុញ្ញាតឲ្យខ្ញុំចេញទៅក្រៅនោះព្រោះថា គេប្រាប់ខ្ញុំអំពីការព្រួយបារម្ភអំពីសុវត្ថិភាពហើយដែលថាខ្ញុំត្រូវតែមានការអនុញ្ញាតទើបខ្ញុំអាចចាក់ចេញទៅក្រៅបានសូមអភ័យទោសសូមចាំមើលផ្លែសិន Thank you. I'll move. Some akon kiam some bento the muktit. Kapi masamang bin ka banghan ta looks ray sna som to chuop some dai se hanu. Hai some na robot looks ray to ban chi parasa ta in chung mente. Chum lai, put in chung men. សំណួរតើគេមានបានបញ្ជាក់ប្រាប់លោកស្រីថាតើសម្តេចសេនុនៅទីគង់នៅទីកន្លែងណាទេចម្លើយគេគ្រាន់តែប្រាប់ថាគាត់រវល់គាត់មានការប៉ុណ្ណោះសំណួរគេហើយមានការបញ្ជាក់ថាលោកស្រីក៏បានស្នើសុំជួបហ៊ូនឹមហើយនឹងហ៊ូយុនផងដែរ តែលោកស្រីទទួលបានចម្លើយយ៉ាងម៉េចដែរនៅពេលដែលលោកស្រីស្នើសុំជួបលោកទាំងពីរនាក់នេះគឺហ៊ូនឹមហ៊ូយុនរួមជាមួយនឹងខៀវសំផនោះសំចម្លើយ
kê mình chloi tòp away tòa ra sớt chung mùi xâm nào rồi bọc nhóm. Xâm nửa, à lời nít khi nhóm chẳng bọ môn tách tờ lờ ca xâm phía đã lúc xa rây thư vươi chung mùi kiêng xa rì đã nửa dìm phí xa có. Đại khi nhóm cua tờ xua lúc xa rây tăng phí mà xa mênh bà tay khi nhóm mình bán xua. ខ្ញុំសូមជម្រាបសួរលោកស្រីតាំងពីម្សិលមិញបន្តែខ្ញុំមិនបានសួរគឺឯកសារ tam rịa bàn đàn như rực rỡ mùa thu nụ tết bên ta miền ca chập bốc chập bờ hai nước non chân nam chân sập rầm muối dương chập đàm bay chạy bị chì chun cứ miền ca chập bốc chập bờ khang mình tên nước non chân nam chân sập rầm muối sông bay tây bị chì chun mùa thu than các tập ban kia chặt tục tha chia phe nghĩa đây nẹt đại bệnh chạy bị chì chun đã chỉ cầm xem khi nào cứ sau phẩm nâng nhiệm ru nhiệm vì mình men chia bệnh chia trên bị thân nặng lười tới thân nặng cầm nước tế phần phớt mình ban bệnh chia ở miền cả bệnh chạy bị chì chun đã chỉ cầm nước lại cái mà tiệt nơi khả năng cách bị chung thân nặng được đoan muối nơi khả năng chăn nằm một phần bằng một đôi chân sập muối cả bệnh chạy nít ban tự tôi dốc đại ca sâm rạch ní trở bàn thua láng chia sâm mô hợp hiệp miên pi rồi bây nẹ đã chấm tốt tờ lờ rương ní. Bàn tay dương mình chăng ở miên ca nhê dù bọc khả nền ưu tế. Khả nông niêm chia bạc thiên, bọc bọc sâm rộp sở rộp rương ní chia sâm mô hợp hiệp tầm đồn. Nờ bê núp, dương bàn chay tờ chia mùi, bạc chì chân mù lạ thàn, pi, bạc chì chân kỳ rây kỳ rô mọc bì tì kỳ rông, nâng bay, bạc chì chân quam tờ rơ. Lần nào ta lục sợi chạm đại đệ tế tha yên sợi ban bắt đầu chậm lại nít chu lục sợi chậm lại cốt bứt chỉ bắt đầu men sầm nua nực bê lục sợi sầm phe chậm môi chun phe khluôn nực nòng rồi bóp cam bị chia thập tay cứ tăng pì đua lùm này là bộ Campuchia bây giờ tập tài mất tài lúc này bạn đăng âm pì cả bàn chạy một cô có bàn chạy bây giờ chân thì chỉ bập hẹp xem khi nào khi nào là bộ nước đã được thế cha chậm lại cha xem đua ta miền địa nam xây bề đại lục sợi ban thưa đầm na nông ban thực hiện xa chấm mùi lục sợi âm pi ca ban chạy nị đã được thế chấm lại cứ dương ban thực hiện xa chỉ tu tới mình men chỉ ca thực hiện xa bài manu cùng một chiên được thế cứ dương còn ta nị âm pi bị chơi chân tham mây bị chơi chân cha mua là than bị chơi chân mà pi ti krong từ tam chân đồng bát chơi đam sầm nửa ta miền phía khó khăn này dạng đôi mặt đách nằm về đại kế bàn chạy thì chưa bập hết xem khăn này này. Thật ta miền cô đau ở vấy khăn ông ca bàn chạy bị chơi chân thế ta bị chơi chân để miền bập hết khó khăn này nâng tựa bàn ca bập hết đôi khăn này có khó khăn này. Chùm lời vì cứ chìa bập bòn này áp hay ai cái xích để ta bị chơi chân thâm mây
ត្រូវបានគេប្រព្រឹត្តដោយមិនសមរម្យដូចជាចំណីអាហារជាដើមដូចជាពេលវេលាការងារកម្លាំងពលកម្មក៏ដូចជាឋានានុក្រមជាដើមសំណួរទៅតាមប្រព័ន្ធម៉ាក់បែបបុរាណគេថាប្រជាជនមកពីទីក្រុងគឺពួកអនុធន ហើយអ្វីបានជាប្រជាជនក្រីក្រគេបែងចែកនៅក្នុងប្រភេទនេះគឺនៅពីក្រោមប្រជាជនមូលដ្ឋានហើយអ្វីបានជាគេបែងចែកថាចាំបាច់ត្រូវបែងចែកប្រជាជនមកពីជនបទទៅមកពីទីក្រុងបែបនេះចម្លើយនៅក្នុងបរិបទនេះ នៅក្នុងពេលចុងក្រោយនេះសង្គ្រាមនៅពេលដែលអាមេរិកទម្លាក់គ្រាប់បែកក៏ដូចជាសង្គ្រាមរវាងខ្មែរក្រហមហើយនិងខ្មែរសាធារណរដ្ឋជាដើមប្រជាជននៅក្នុងទីក្រុងភ្នំពេញមានការកើនឡើងដល់ទៅ2-3ដងគឺពួកគេរត់ចូលទៅក្នុងទីក្រុងដូច្នេះអ្នកនៅក្នុងទីក្រុងមិនមែនប្រកាសថាជាអ្នករស់នៅក្នុងទីក្រុងភ្នំពេញនោះទេដូច្នេះនៅពេលដែលយើងនិយាយថា អ្នកដែលចាក់ចែងពីទីក្រុងទៅជនបទគឺភាគច្រើនគឺជាអ្នកដែលត្រូវបានគេដែលរត់គេចពីតំបន់ជនបទជាបណ្ដោះអាសន្នរត់ចូលមកទីក្រុងតែប៉ុណ្ណោះនេះគឺជាអ្វីដែលគេចង់និយាយសំណួរលោកស្រីបេកឃើលោកស្រីស្នាក់នៅក្នុងប្រទេសកម្ពុជាពីឆ្នាំ 70 ដែលជា 74លោកស្រីបានឃើញការរត់គេចរបស់ប្រជាជនពីទីជនបទមកទីក្រុងភ្នំពេញតើអញ្ចឹងមែនទេ ចម្លើយពិតជាអញ្ចឹងមែនសំណួរអញ្ចឹងខ្ញុំគិតថាប្រហែលជាគេមកដោយសារហេតុផលផ្សេងៗគ្នាអញ្ចឹងលោកស្រីអាចពន្យល់បានទេថាហេតុផលអ្វីដែលប្រជាជនរត់គេចពីភូមិស្រុកមកទីក្រុងភ្នំពេញនោះចម្លើយគឺថាការរត់គេចសំខាន់ទីមួយគឺដោយសារការទម្លាក់គ្រាប់បែករបស់អាមេរិកយើងពិបាកក្នុងការ បញ្ជាក់ច្បាស់ព្រោះថាការទម្លាក់នោះវាមានលក្ខណៈធំហើយប្រជាជនហើយភូមិនៅត្រូវបានបំផ្លាញក៏មានច្រើនដូច្នេះផ្នែកទី1គឺរហូតដល់ថ្ងៃ 15 ខែ8 ឆ្នាំ 73គឺនៅពេលដែលគេបញ្ចប់ការទម្លាក់ក្របីនោះគឺ មានការរត់គេចហើយការសម្ភាររបស់ខ្ញុំជាមួយនឹងជនភេសសឹកមួយចំនួនពួកគេនិយាយអំពីការទម្លាក់ក្របបែកព្រោះថាពួកគេមិនមានកន្លែងណារត់ទៅក្រៅពីទីក្រុងហើយគេមិនដឹងថាតើរត់ទៅទីណាដែលមានសុវត្ថិភាពជាងទីនេះទៀតទេសំណួរលោកស្រីបាននិយាយអំពីការទម្លាក់ក្របបែកហើយការបញ្ចប់ប៉ុន្តែប្រជាជននៅតែបន្តរត់គេចមកទីក្រុង គឺខ្ញុំចង់និយាយអំពីការទម្លាក់ក្របបែករបស់អាមេរិកចម្លើយគឺថាមានការទម្លាក់ក្របបែកច្រើនមិនមែនត្រឹមតែអាមេរិកទេសូម្បីខ្មែរក្រហមនិងរដ្ឋទាហានសាធារណរដ្ឋខ្មែរក៏ទម្លាក់ដែរដូច្នេះហើយគឺថាប្រទេសត្រូវបានបែងចែកដោយកងកម្លាំងផ្សេងៗគ្នាហើយ ពីជនកម្ពុជារត់ចូលទៅទីក្រុងដោយសារតែមានការផ្គត់ផ្គង់ដើម្បីហើយជនភៀសសឹករត់គេចពីតំបន់ខ្មែរក្រហមគឺមានការបែងចែកច្បាស់លាស់នៅពេលនោះគឺថាមានបែងចែកជាតំបន់ខ្មែរក្រហមជាដើមអ្នកខ្លះរត់គេចពីតំបន់ខ្មែរក្រហមអ្នកខ្លះរត់ដើម្បីស្វែងរកសាច់ញាតិ ហើយភាគច្រើនគឺរត់គេចចេញពីការវាយប្រយុទ្ធដូច្នេះហើយពួកគេមិនយល់ដឹងថាតើសង្គ្រាមនឹងគឺកើតឡើងដោយសារអ្វីមូលហេតុនយោបាយអ្វីដូច្នេះគេគ្រាន់តែរត់គេចពីសង្គ្រាមសំណួរលោកស្រីបាននិយាយថាប្រជាជនមួយចំនួនរត់គេចពីតំបន់ខ្មែរក្រហមហើយអ្វីក៏ពួកគេរត់គេចចេញពីតំបន់ខ្មែរក្រហមតំបន់កាន់កាប់នៃខ្មែរក្រហមនោះ ចម្លើយ
ហើយនៅពេលនោះយើងអាចយល់អំពីទស្សនៈនៃនៅពេលនោះយើងអាចយល់អំពីទស្សនៈនៃគេហៅថាភ្នែកមនុស្សភ្នែកមនុស្សជាដើមអានឹងគឺជាបញ្ហាដែលយើងយល់ដូច្នេះហើយឯងគេថាវាមានបញ្ហាច្រើននៅពេលនោះដែលគេមិនចង់ចូលរួមជាមួយនឹងអ្នកដែលមានលក្ខណៈថាផ្ដាច់ការនោះហើយ នេះគឺជាឯកសារដ៏សំខាន់ដែលអាចឲ្យសាធារណជនពិនិត្យមើលបានគេថាប្រជាជនគាត់មិនយល់អំពីបញ្ហានយោបាយបញ្ហាមនុស្សគមវិជ្ជាអ្វីទេគាត់គ្រាន់តែរត់គេចពីសង្គ្រាមពីការវាយប្រយុទ្ធតែប៉ុណ្ណោះសំណួរមុនពេលដែលដួលរលំភ្នំពេញនៅពេលដែលខ្មែរក្រហមមុនពេលខ្មែរក្រហមចូលកាន់កាប់ថ្ងៃ 17 មេសា 75 នោះ រណសេរូបរួមជាមានបានផ្សព្វផ្សាយតាមវិទ្យុដែលបានអំពាវនាវដល់ប្រជាជននៅទីក្រុងភ្នំពេញដែរទេតើលោកស្រីមានចាំថាមានការអំពាវនាវអ្វីដែរទេចម្លើយពិតជាមានសំណួរតើគេអំពាវនាវឲ្យប្រជាជននៅទីក្រុងភ្នំពេញធ្វើអ្វីចម្លើយ តើលោកចង់សួរមុនខែមេសាឆ្នាំ78មែនទេសំណួរគឺខ្ញុំសួរក្នុងពេលសង្គ្រាមមុនខែមេសាចិត្តសប្រាំប្រសិនបើលោកស្រីមិនប្រកាសអត់អីទេចម្លើយគេផ្សព្វផ្សាយការអំពាវនាវជាញឹកញាប់ហើយនឹងការអំពាវនាវឲ្យងើបបះបោប្រឆាំងរបបសាធារណរដ្ឋខ្មែរ គឺអំពាវនាវក្នុងនាមប្របាទសម្តេចព្រះនរោត្តមសីហនុដូចជាថាសម្តេចសីហនុឲ្យប្រជាជននៅទីជនបទជាដើមគ្រប់គ្រងទៅដល់រណសិរ្សរួមរំជិតកម្ពុជាជាដើមនេះគឺជាការអំពាវនាវដែលគេធ្វើជាបន្តបន្តរហូតទៅសំណួរតើគេមានអំពាវនាវឲ្យប្រជាជនទីក្រុងភ្នំពេញចាក់ចេញពីទីក្រុងដែរទេ ចម្លើយឲ្យខ្ញុំមិនដឹងទេសំណួរលោកស្រីទើបតែបញ្ជាក់រួចហើយអំពីសម្តេចសីហនុខ្ញុំចង់សួរលោកស្រីមួយចំនួនអំពីសម្តេចសីហនុក្នុងនាមលោកស្រីជាអ្នកសារព័ត៌មានរាយការណ៍អំពីប្រទេសកម្ពុជា តើលោកស្រីមានបានសិក្សាអំពីប្រវត្តិដ៏គួរឲ្យចាប់រំរបស់សម្តេចសីហនុដែរទេចម្លើយខ្ញុំបច្ចុប្បន្នសំណួរតើលោកស្រីធ្លាប់ជួបសម្តេចដោយផ្ទាល់ដែរទេចម្លើយខ្ញុំធ្លាប់ជួបសំណួរតើលោកស្រីអាចរៀបរាប់អំពីការប្រស្រ័យទាក់ទងរបស់លោកស្រីជាមួយសម្តេចបានដែរទេចម្លើយ ក្រោយខែមករាឆ្នាំ75ខ្ញុំបានជួបសម្ភាសជាមួយសម្តេចជាច្រើនដងនៅសហរដ្ឋអាមេរិកនៅពេលនោះគឺនៅពេលដែលព្រះអង្គគឺជាសមាជិករបស់រណសិរ្សរួមរួម ហើយខ្ញុំបានសរសេរអំពីការសម្ភាសជាមួយសម្តេចហើយខ្ញុំបាន
ជាមួយនឹងសម្ដេចមនិចហើយនឹងក្រុមគូសាររបស់ព្រះអង្គបាននាំទៅបានគេនាំទៅជួបប៉ុលពតដែលប្រាប់គាត់ថាគឺថាយើងឥឡូវនេះកំពុងជួបបញ្ហាលំបាកហើយដោយគ្មានការស្ទាក់ស្ទើរសម្ដេចសីហនុបានធ្វើដំណើរទៅកាន់ទីក្រុងប៉េកាំងជាទីដែលព្រះអង្គបានធ្វើសន្និសីទកសែជាមួយអីតកៈមានរយៈពេល 6 ម៉ោងព្រះអង្គបាននិយាយពីការជួបគុំនៅក្នុងព្រះរាជដំណាក់ 3 ឆ្នាំដែលក្នុងរយៈពេលនោះព្រះអង្គផ្ទុំបានតែ 3 ម៉ោងប៉ុណ
ទៅបំពេញទេសនកិច្ចនៅប្រទេសដាប់មួយទៀតដូចជាអាល់បានីសម៉ាលីអារ៉ាប់យេម៉ែនជាដើមមុននឹងវាត្រឡប់មកកាន់ប្រទេសកម្ពុជាវិញជនជាតិកម្ពុជាដែលធ្លាប់បម្រើព្រះអង្គជាសហការីនៅក្រុងប៉េកាំងក្នុងរយៈពេលនៃការនិទាទេសខ្លួនជាច្រើនឆ្នាំមកហើយនោះបានសម្រេចចិត្តបោះបង់មុខដំណែងចោលទាំងអស់ជាឯកជនសម្តេចធ្លាប់មានបន្ទូលប្រាប់ឲ្យពួកនោះឲ្យដឹងពីគ្រោះថ្នាក់ផ្សេងៗដែលពួកគេអាចនឹងជួបប្រទះហើយ អ្នកទាំងនោះបានស្វែងរកសិទ្ធិជ្រកកោននៅប្រទេសបារាំងនៃទីក្រុងប៉ារីជនជាតិកម្ពុជាទាំងនោះបាននិយាយប្រសើរនៅសេចក្តីថ្លែងការណ៍ទាំងអស់របស់សម្តេចព្រះនរោត្តមសីហនុស្តីពីពួកខ្មែរក្រហមដែលព្រះអង្គបានថ្លែងនៅអង្គការសហប្រជាជាតិពួកគេបានអះអាងបញ្ជាក់ថាអ្នកបដិវត្តន៍ថ្មីបានបោះចង់នៅកម្មវិធីសេរីនិយមដែលធ្លាប់សន្យាសង្គ្រាមឲ្យពួកគេបានលើកឡើងដោយ ដឹកសិក្ខាកម្មផ្សេងៗដែលលើកឡើងដោយពួកជនភៀសខ្លួនតើអ្វីដែលលោកស្រីសរសេរនឹងជាការត្រឹមត្រូវដែលទីអំពីសម្តេចសេននោះចម្លើយពិតជាត្រឹមត្រូវសំណួរមុននឹងខ្ញុំសួរបន្ថែមលម្អិតខ្ញុំចង់អានជូនលោកស្រីនៅមួយផ្នែកទៀតគឺទំព័រ 435 លេខមានលេខ00 2381 58 ខ្មែរមានលេខ00 23 2599លោកស្រីបានសរសេរថាភារកិច្ចរបស់ព្រះអង្គគឺមនុស្សមិនចង់ទៅកម្ពុជាវិញឡើយនៅពេលបន្ទាប់នៅព្រឹកថ្ងៃបន្ទាប់ពីទ្រង់ភ្ញាក់ពីបន្ទប់ ព្រះអង្គទ្រង់ស្រឡាញ់ស្រឡោចំពោះច្បាប់ការទូតអន្តរជាតិដែលបានដាក់នៅជំនវិញប្រកាយព្រះអង្គពេលនោះទ្រង់ក៏បានបញ្ជូនសារមួយទាំងឆ្កឹងទៅឲ្យអគ្គរដ្ឋទូតអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិស្នើសុំនូវសិទ្ធិជ្រកកម្មផ្នែកនយោបាយភ្លាមនោះលោកអគ្គរដ្ឋទូតយ៉ាងក៏បានពិភាក្សារឿងនេះជាមួយថ្នាក់លើរបស់គាត់នៅក្រសួងការបរទេសឯកទេសក្រុងវ៉ាស៊ីនតោនក្រុមការបញ្ជាពីថ្នាក់លើរបស់គាត់ក៏បានដាក់
Richard Holbrook đã chỉ chấm nơi cao và lô ra lịch cao và chấm ở dì bộ phía bàn lịch thập bởi dương bàn tu trung thà ca chờ rơi rơi dấu ca nơi tế luôn là bọc ông nơi xã đoàn rích cứ thử ảnh bắt nơi phía trên đất nằm ai kia đi cho bắt trung nơi bên nô. Ta lục xảy nơi bên nô bàn đăng âm phê hết ca đất thà xâm đạch xe hà nô bàn nơi dê cho mấy ông ca xã phía chết chết đơn nơi dê lực xa xa âm phê không ai có hôm chứ bàn tỏ bàn tỏ bàn tỏ đời này chia nợ bịa bịch để rệp chậm lại để yên xử lý hơi cày mà tiếc sanh sống sức chịu cam phản dụ bài nô đã được thế sầm phải chia còn thì chia rì cá chia bồi miên ăn sa thiên lại tại phần nào chậm lại sầm nô ta nét na chia nét rệp chậm sanh ra cái thao được bảo ông để bảo ông ăn nợ khả năng maha sanh bát ông cao sắp chia chia nợ khai mạc kà ra cho nam chia sẻ phần buồn nước đá rửa tế châm lại á tê xâm nua nơ bên nước ta lúc xe rạy đăng thà ta xâm đại xe nước miên bà rịch bọt tà bạc trầy nâng cháu phần màn màn ống châm lại khi nhầm đăng xâm nửa ta lực xảy đăng đại đế thả ta bật ra bật rây nâng chạy rồi bập ăn nâng sát nơi khăn rồi bò sát nơi khăn rồi bò Campuchia bật chia thật bật tay nộp về đây xâm đại xe nữ từ ăn cao sạp chia chia đâm bây thả lại bật đi xăng ra cả thả nữ đại đế châm lời bật chìm miền xâm nửa nộp về đây xâm đại xe nữ trong cung là thị trường New York đồng bày thay lại bởi sản ra cách thà chứ mới ăn cao sạp chứ chết ta và ông đang đá rửa tế thà rì cho bắt ra bắt rây nâng chạy rồi bảo ông nạ nơi khả năng thị trường Phnom Penh hay thà bảo ông đang thà bởi kì miên chì vừa rửa cả tế này thị trường Phnom Penh nữa châm lời nơi bê đã khi nhầm bà nị dìa chứ mới xâm đại xe nữ nâng và ăn mà chạm mình nếch cứ thà ông đằng đằng thà nơi khả năng thì cần ông phải nộp tiền và tại riêng mình bán đi riêng people mình làm ăn được lại sầm đưa ta nộp tiền cái loại mắc lúc này đằng đã được thế rồi có thà nơi pe thà mình ông mau thì cần New York
ខ្ញុំក៏បានដឹងថាមានមួយចំនួនត្រូវបានគេសម្លាប់ចោលសំណួរក្រោយមកនៅត្រង់ទំព័រ 419 សៀវភៅរបស់លោកស្រីអង់គ្លេសអ៊ីអិនសូនសូនមកភៃ3 81 91ខ្មែរគឺសូនសូន 28 23ដល់8នៅទំព័រ 620 ខ្មែរគឺសូនសូន 28 23ដល់8នៅទំព័រ 611ហើយ សម្ដេចសេនុដឹងថាវៀតណាមនឹងដកចេញពីប្រទេសកម្ពុជាហើយគ្រោះមហន្តរាយនឹងមិនអាចជៀសបាននោះទេនឹងកើតឡើងនៅក្នុងទំព័របន្ទាប់លោកស្រីបានសរសេរថាសម្ដេចសេនុបានលើកឡើងថាតើវាមានន័យយ៉ាងម៉េចប្រសិនបើយើងចង់ឲ្យវៀតណាមនោះដកចេញហើយអនុញ្ញាតឲ្យបនប្រឡាយពិសាសពលពតសឡប់មកជាមួយប្រជាជនវិញ ប្រសិនបើអនុញ្ញាតតើវាមានន័យយ៉ាងម៉េចប្រសិនបើយើងទាមទារឲ្យកងកម្លាំងវៀតណាមដកខ្លួនចេញហើយបែរជាផ្ដល់ឱកាសឲ្យអំពើប្រល័យពូជសាសន៍ខ្មែរក៏ហោមកើតមានមកលើប្រជាជនខ្មែរជាថ្មីវិញនោះនៅពេលលោកស្រីបាននិយាយជាមួយសម្ដេចសេនុនៅក្នុងទស្សវត្ស 80 តើត្រង់បានពន្យល់អំពីការយល់ឃើញរបស់ត្រង់អំពីការគេកត់ត្រាអំពីអំពើរំលោភសិទ្ធិមនុស្សរបស់ខ្មែរក្រហមដែរឬទេហើយខ្មែរក្រហមធ្វើយ៉ាងម៉េចចំពោះកម្ពុជាប្រជាជនកម្ពុជាឆ្លើយបាទគឺដូច្នោះមែនខ្ញុំបានមើលឃើញតើសំណួរតើគេតើត្រង់លើកឡើងយ៉ាងម៉េចចំពោះបញ្ហាខ្មែរក្រហមនោះ ឆ្លើយត្រង់គឺគាត់និយាយអត់ស៊ីសង្វាក់គ្នានោះទេពេលខ្លះនិយាយអំពីរបបប្រល័យពូជសាសន៍ដោយដែលដកស្រង់នៅក្នុងហ្នឹងពេលខ្លះត្រង់លើកឡើងអំពីភាពចាំបាច់ត្រូវការធ្វើការងារជាមួយខ្មែរក្រហមសំណួរតើចម្លើយទាំងពីរនោះយោបល់របស់ត្រង់ទាំងពីរនោះមិនស៊ីសង្វាក់គ្នាហើយ ត្រង់សេនុគឺដែលបដិសេធចំពោះការរំលោភសិទ្ធិមនុស្សនៅក្នុងសម័យខ្មែរក្រហមដែរឬទេឆ្លើយខ្ញុំដូចអត់ចាំទេសំណួរខ្ញុំសូមចូលប្រធានបទមួយទៀតគឺដោយសង្ខេបខ្លីតែប៉ុណ្ណោះ ពាក់ព័ន្ធនឹងបញ្ហាវៀតណាមជនរងគ្រោះវៀតណាមនៅក្នុងរបបខ្មែរក្រហមលោកស្រីបានសរសេរនៅក្នុងទំព័រ243អង់គ្លេសអិនសូនសូនមកភៃបីចិតសិបប្រាំបួនសៃសិបប្រាំពីរទំព័រ243បារាំងសូនសូនហកសិបបីបែបសិបប្រាំសូនពីរទំព័រ222ខ្មែរគឺ សូនសូនមកភៃបីមកភៃបីមកភៃគុតទំព័របីពីរបីបីពីរពីរគឺវាមានការណែនាំថ្មីមួយនៅក្នុងឆ្នាំ1977គឺសម្រាប់អ្នកដែលមានសញ្ញាសន្តានជាវៀតណាមនៅពេលនោះគឺ គឺគេមានបុគ្គលម្នាក់គឺគាត់លាក់បាំងប្រវត្តិរបស់ពួកគេ
គេចាប់ដើមខ្មែរក្រហមគឺចាប់ដើមសម្លាប់អ្នកណាដែលមានមានសន្តានដែលមកពីកម្ពុជាក្រោមសំណួរតើលោកស្រីអាចបញ្ជាក់ទេតើស៊ីសុផានេះគឺជានរណាដែលគាត់បានរៀបរាប់សម្ដីអីមិនទេឆ្លើយគាត់គឺជាសមាជិកម្នាក់នៅក្នុងគ្រួសារនោះហើយខ្ញុំបានជួបគាត់ហើយបានសួរគាត់ សំណួរតើលោកស្រីបានសម្ភាសន៍គាត់តែម្ដងឬច្រើនដងឆ្លើយខ្ញុំសម្ភាសន៍គាត់ច្រើនដងសំណួរតើស៊ីសុផានតាមខ្ញុំយល់គឺគាត់គឺជាអ្នកដែលជាកូនចៅមកពីកម្ពុជាក្រោមដែរឬទេឆ្លើយបានគឺប៉ិតតែឆ្នាំមែនគាត់មកពីកម្ពុជាក្រោម សំណួរតើគាត់កើតនៅប្រទេសកម្ពុជាឬក៏យ៉ាងម៉េចឆ្លើយខ្ញុំជឿថាគាត់ហើយជាកើតនៅក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែខ្ញុំអត់ចាំច្បាស់ទេថាគាត់កើតនៅទីនេះសំណួរខ្ញុំចង់បន្តសួរលោកស្រីអំពីជនជាតិចាមម្ដងលោកស្រីបានរស់នៅក្នុងប្រទេសកម្ពុជាឆ្នាំ 72 ដល់ 74តើលោកស្រីអាចរៀបរាប់ដោយសង្ខេបយ៉ាងម៉េចចំពោះជនជាតិចាមនៅក្នុងប្រទេសកម្ពុជា ឆ្លើយចាមគឺជាជនជាតិភាគតិចមូស្លីមនៅពេលដែលខ្ញុំរស់នៅក្នុងទសវត្សរ៍ឆ្នាំ70វាមានការរើសអើងពុជសាសន៍គេចាត់ទុកថាជនជាតិចាមហ្នឹងគឺជាអ្នកដែលខ្ជិល ប្រទេសមូស្លីមនៅក្នុងតំបន់ដូចជាម៉ាឡេស៊ីហើយនិងឥណ្ឌូនេស៊ីគឺថាមានយន្តការការពារជនជាតិបែបនេះនៅក្នុងសង្គ្រាមហើយនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យជនជាតិចាមត្រូវបានគេកំណត់គោលដៅសម្រាប់ចោលសំណួរនៅពេលដែលលោកស្រីធ្វើដំណើរឬក៏ធ្វើដំណើរនៅតាមប្រទេសកម្ពុជានោះតើលោកស្រីអាចមើលស្គាល់ឋានៈនឹងជាជនជាតិចាមដែរឬទេឆ្លើយ គឺតាមទម្លាប់បំពាក់យើងឃើញហើយថាស្ត្រីគឺថាយើងអាចមើលឃើញថាគាត់ស្លៀកពាក់ប្លែកហើយសហគមន៍របស់គេគឺថាជាទូទៅគាត់យើងឃើញថារស់នៅខុសពីកម្ពុជាផងដែរសំណួរចុះចំពោះការជួតក្បាលវិញតើគេគាត់ឃើញថាអាចមានគាត់ពាក់អ្វីនៅលើក្បាលដែរទេឆ្លើយ គឺយើងឃើញហើយស្ត្រីគឺថាមានដូចជាកម្មាកសែងអីអញ្ចឹងហើយជួតពីលើក្បាលសំណួរចុះបរោះវិញមានពុកចង្កាដែរឬទេឆ្លើយបាទចាគឺមានសំណួរលោកស្រីបានសរសេរនៅក្នុងទំព័រ 56 ខ្មែរគឺ00 23 83 11ខ្មែរគឺ00 23 23 22គោលនយោបាយនៃការសម្លាប់ជនជាតិភាគតិចមួយចំនួនហើយនឹងចង់ឲ្យមានជនជាតិថ្មីហើយវាប៉ះពាល់ដល់ជនជាតិចាម ហើយយើងឃើញគេសម្រាប់ចោលដោយសារតែប្រតិកិរិយារបស់អ្នកទាំងអស់នេះហើយពួកគេគឺថាមិនអាចចូលនៅក្នុងសាសនាព្រះពុទ្ធរបស់ខ្មែរបានទំព័រ 252គេចាត់ទុកថាជនជាតិចាមគឺជាអ្នកដែលវាយប្រឆាំងទៅនឹងប្រទេសកម្ពុជាហើយជនជាតិចាមភាគច្រើនគឺបានចូលរួមជាមួយនឹង ខ្មែរក្រហមនៅពេលនោះគឺថានៅក្រោយមកមានការបង្កើតសហគមន៍ហើយគុំនេះបានប្រកាសថាជនជាតិចាមមានការរស់នៅជីវភាពរស់នៅដោយឡែកហើយជាអ្នកប្រឆាំងទៅនឹងបដិវត្តន៍ហើយក្រោយជ័យជំនះខ្មែរក្រហមគេវាយប្រហារទៅលើជនជាតិចាមក្នុងលក្ខណៈចំហហើយជាលក្ខណៈប្រព័ន្ធ មេសហគមន៍ជនជាតិចាមត្រូវបានគេតាមសម្លាប់ចោល
មេដឹកនាំសាសនាត្រូវបានសម្លាប់ចោល We hear Islam ជាច្រើនត្រូវគេកំទេចចោលឬប្រមាថត្រូវប្រែក្លាយឲ្យទីជំរុកស្រូវ ຕົງຈຸລກົກໂດຍວັດອາຮາມພຸດທະສາສະໜາໄດ້គេបានດົດກໍາປີກູຣານຈາວສາລາຮຽນຂອງຈານຖືກບັດທ្វີໂດຍສາລາຮຽນໃສງຕິດໃນທີ່ຕະຕີຕິດຂ້ອຍອ່ານຕໍ່ຕິດມຸນເປດແດ່ຂ້ອຍມຸນເປດແດ່ຂ້ອຍສູ່ລູກໄສອາຕົມປໍປີ បទបញ្ញត្តិផ្សេងៗដែលប្រជាជនកម្ពុជាម្នាក់ៗត្រូវតែប្រតិបត្តិតាមបន្ទាប់ពីថ្ងៃជ័យជំនះក៏មានផលវិបាកនាំឲ្យវិនាសអន្តរាយសម្រាប់ជនជាតិចាមកាន់តែខ្លាំងថែមទៀតតែត្រូវបង្ខិតបង្ខំឲ្យធ្វើការជ្រើសរើសរវាងជំនឿចំពោះសាសនាអត្តញ្ញាណរបស់គេនិងជីវិតតរបស់ខ្លួនពួកគេត្រូវលះបង់ឈ្មោះដើមរបស់ខ្លួនហើយជ្រើសរើសឈ្មោះថ្មីជាខ្មែរវិញដើម្បីបង្ហាញឲ្យគេថារឹកពីជាខ្មែរពួកគេបានកាត់សក់កោរពុ
ពួកគេបានបង្ខំឲ្យហូបសាច់ជ្រូកក្រោមការគម្រាមកំហែងដោយចង់អាវុធគ្រួសារចាមជាច្រើនត្រូវបានគេបំបែកបំបាក់ចេញពីគ្នាដើម្បីបញ្ជៀសកុំឲ្យពួកគេបញ្ជៀសកុំឲ្យពួកមនុស្សពេញវ័យចម្លងវប្បធម៌របស់គេទៅឲ្យពួកក្មេងៗដែលត្រូវបានបញ្ជូនទៅរស់នៅជាមួយកូនខ្មែរនៅក្នុងកន្លែងដេករួមជាច្រើនឬក្នុងកងចល័តយុវជនចំណុចចុងក្រោយប៉ុន្តែ ពួកចាមបានបះបោប្រឆាំងភូមិចាមជាច្រើនបានចាប់កាន់អាវុធហើយបានត្រូវកំទេចដោយពួកខ្មែរក្រហមភូមិជាច្រើនទៀតដែលតវ៉ាប្រឆាំងដោយមិនចេញមុខក៏ត្រូវពួកកម្មាភិបាលខ្មែរក្រហមបំផ្លិចបំផ្លាញរៀបដល់ដីដូចគ្នាពុំមានសហគមន៍ចាមណាមួយរួចផុតពីគ្រោះថ្នាក់ឡើយពួកចាមត្រូវបានគេបំបែកយកទៅដាក់ភូមិផ្សេងៗដែលមានខ្មែរច្រើនលើសលុកជាងហើយត្រូវបង្ខំឲ្យខ្លួនដូចជាខ្មែរថែមទៀត ភាគច្រើននៃភូមិចាមច្រើនសន្តតាមាត់ទន្លេមេគង្គក្នុងភូមិភាគបូព៌ានិងភូមិភាគនិរឡៃព្រមទាំងក្នុងអតីតភូមិភាគឧត្តរផងតើនៅក្នុងការសិក្សាស្រាវជ្រាវរបស់លោកស្រីតើមានលោកស្រីសម្ភារនិងលើកឡើងប្រមាណដងជាមួយនឹងជនជាតិចាមតើថាគាត់អត់ដាក់ជំនាញគាត់អត់ឆ្លើយតបសូមជួយលោកបន្តកុបេ មេធាវីសូមអរគុណលោកប្រធានលោកស្រីចាំក្រុមដោយសារតែខ្ញុំយល់ឃើញទោះបីជាខ្ញុំយល់ឃើញថាចាប់អារម្មណ៍ក៏ដោយក៏ប៉ុន្តែយើងត្រូវចាំអ៊ីមែលដែលមន្ត្រីច្បាប់ចងពោះសរសេរមកកាន់យើងខ្ញុំនោះគឺថាយើងគួរតែចាប់អារម្មណ៍ទៅលើចំណុចនេះការប្រព្រឹត្តចំពោះជនជាតិចាមដូចជាមិនបានលើកឡើងនៅក្នុងប្រធានបទនោះទេខ្ញុំមិនមានបញ្ហាអ្វីនោះទេ
ខ្ញុំសូមជំទាស់ចំពោះសំណួរនៅទីនេះ ໄວ້ដែលជាមិនផុតនោះគឺថាបញ្ហាចាំជា សហប្រញ្ញាខ្ញុំអាចបញ្ចប់អង្គហេតុនឹងត្រឹមតែ5នាទីឬក៏តិចជាងហ្នឹងចៅក្រមដូច្នេះហើយគឺថាខ្ញុំស្នើសុំឲ្យភាគីទាំងសងខាងនេះថ្លឹងថ្លែងឲ្យពេលវេលាប្រើប្រាស់ទៅលើអង្គហេតុនេះគឺមានលក្ខណៈសាមញ្ញនឹងគ្នាសូមអញ្ជើញសូមអញ្ជើញលោកត្រីសំមិត្តវិណមុខ សូមអរគុណលោកប្រធាន ខ្ញុំសូមលើកឡើងដោយខ្លីក្នុងចំណុចទាំង 5 នៃអ៊ីមែលដែលបានផ្ញើជូនយើងខ្ញុំ មានគោលនយោបាយ ពាក់ព័ន្ធនឹងការប្រព្រឹត្តចំពោះក្រុមជាក់លាក់ ហើយយើងមានយល់ឃើញថាក្នុងក្រុមជាក់លាក់នេះ គឺបញ្ហាចាម ក៏អាចដាក់បញ្ចូលដែរលោកប្រធាន ដូច្នេះខ្ញុំចង់ក្រន់តែចង់ផ្ដល់ព័ត៌មាននេះជូនទៅដល់អង្គជំនុំជម្រះ ពីព្រោះយើងគិតថាចាមក៏ស្ថិតនៅក្នុងចំណុចទាំង 5 ដែលអង្គជំនុំជម្រះបានអនុញ្ញាតឲ្យភាគីធ្វើការពាក់ព័ន្ធនឹងការស្ដាប់ចម្លើយរបស់អ្នកជំនាញបេកឃឺនេះបាទអរគុណជាការលើកឡើងសំស្របហើយហើយដែលលើកដល់ពេលសម្រាប់ហើយអមមានឱកាសសម្រាប់ចាប់ពីនេះទៅទៅលោកដល់ម៉ោង សូមអញ្ជើញក្រោកឈរ